ជាថ្ងៃពុធ10រាជខែមិគសេឆ្នាំហេមន្តដីឆ្នាំចឆស័កពុទ្ធសករាជ2538ត្រូវថ្ងៃទី28ខែធ្នូគ្រិស្តសករាជ1994នៅក្នុងពេលព្រឹកនេះយើងនឹងស្ដាប់នៅអាសត្វកម្មដ្ឋានបន្តសមមិញយើងបានសម្ដែងម្ដងហើយតែជាភាគ1ឥឡូវនៅក្នុងពេលនេះគឺជាភាគ2ដែលយើងត្រូវបន្តទៅទៀតការសិក្សាផ្នែកខាងអសពឈានគឺពេលដែលសម្ដែងសមមិញនេះគឺបុគ្គលដែលជាអតិកាមិកៈគឺថាបុគ្គលនោះមិនទាន់មានការចម្រើននៅកម្មដ្ឋានហើយបុគ្គលថ្មីគឺមានការសិក្សាតាមបែបបទដោយច្រើនតែដោយឡែកនិយាយអំពីយោគាចរកុលបុត្រដែលជាអ្នកមានការសាងបារមីសន្សំទុកក្នុងការចម្រើននៅអសពឈាននេះកម្មដ្ឋាននេះអប់រំច្រើនហើយអំពីព្រះពុទ្ធជាមុនមកមានបញ្ញាដ៏ប្រសើរកលេសតិចគឺថាមិនដូចគ្នាទេគឺថានៅពេលណាដែលបុគ្គលនេះក៏លេចឃើញនៅទីណាមួយគឺថាបដិភាពនិមិត្តក៏កើតឡើងភ្លាមមកលះតន់ចិត្តមិនបានរៀនទៅតាមរបៀបរបបច្រើនទេថាបើឃើញស្លាប់អញ្ចឹងក៏នឹងលេចឃើញភ្លាមបានបដិភាពនិមិត្តមកឬក៏មិនដល់ឃើញសពគ្រាន់តែប្រារព្ធនៅហេតុអីមួយដែលគួរនឹងបដិកូលក៏កើតទៅជាបដិភាពនិមិត្តមួយរំពេចទៅកាន់បឋមឈានបានភ្លាមអញ្ចឹងដូចជាយកជាវចរខ្លះយើងសិក្សាទៅក៏នឹងឃើញបានគ្រប់តែគ្នាអ្នកដែលមាននិស័យវាខ្លាំងក្នុងការកសាងពីមុនមកគ្រាន់តែលើកនៅមេត្រាអសពនឹកគិតនឹកភ្នែកអំពីអសពមានសភាពយ៉ាងណាស្រាប់តែបរិភិកនិមិត្តកើតឡើងភ្លាមមួយរំពេចបុគ្គលនោះក៏បានបឋមឈាននៅក្នុងអសពណាមួយដែលមិនបានស្វែងរកអសពផងគ្រាន់តែនឹកក្នុងចិត្តនឹកភ្នែកទិសដៅដោយខ្លួនធ្លាប់ឃើញយ៉ាងណាចាំយ៉ាងនោះហើយនឹកស្ទាយជារកសាកសពមានសភាពបែបនោះក៏នឹងកើតទៅជាបរិភិកនិមិត្តទៅតាមកម្មដ្ឋានបានអញ្ចឹងយើងឃើញថាតែបើបុគ្គលសាងធម៌ដូចថាមានការកសាងច្រើនហើយតែនៅពេលណាដែលនឹកមិនឃើញណានឹកមិនឃើញនឹងត្រូវសិក្សាទៅតាមវិធីកម្មយកទាំង6គឺវណ្ណតោលិង្គតោសន្តានតោទិសតោឱកាសតោបរិឆេតតោគឺកម្មយកពណ៌កម្មយកភេទកម្មយកសន្តានទ្រង់ទ្រាយទិសឱកាសនិងកំណត់ព្រំដែនស័ក្តិសមនឹងកើតឡើងណាតែបើធ្វើយ៉ាងនេះហើយនៅមិនទាន់កើតឡើងទៀតត្រូវសិក្សាធម៌5យ៉ាងទៀតគឺសន្ធិតោវិវរតោនិន្នតោអន្តតោសមន្តតោត្រូវកាន់យកដោយដំណរនៃឆ្អឹងដោយប្រហោងក្នុងរាងកាយទីដោយទីទំនាបទីខ្ពស់ក្នុងសរីរៈនិងដោយជុំវិញនឹងនិយាយអំពីបុគ្គលដែលបានសាងអភិនិហាគិតមកអំពីការមុនមកមានការសិក្សាសរៀនធូរមិនជាតឹងនេះនឹងយើងអាចចំណាំបានអាចចំណាំថាអ្នកដែលអង្គុយទៅឃើញអសពភ្លាមភ្លាមនេះគឺសុទ្ធតែមាននិស័យចាស់ខ្លាហើយមានការអប់រំច្រើនអំពីព្រះពុទ្ធជាន់មុនបរិគេហៅបរិញ្ញពុទ្ធានំនៃព្រះពុទ្ធដែលបានមានហើយខាងដើមទាំងឡាយមានរួចហើយតែពេលនោះមិនទាន់បាននិព្វាននឹងអាចឲ្យឃើញបាន អញ្ចឹងការសិក្សានៅអសុបឈាននេះគឺបុគ្គលពីរពួកបុគ្គលជាតិកម្មមិនទាន់មានការសាងកម្មដ្ឋានទៅចាប់ផ្ដើមរៀនមួយហើយនឹងបុគ្គលដែលមានការសាងទុកយូរហើយអំពីព្រះពុទ្ធជាន់មុនមួយអញ្ចឹងអ្នកដែលថ្មីមានការរៀនយឺតណាយឺតណាតម្រាំកើតបាននិមិត្តមួយមួយតែសន្សំបញ្ញានឹងច្រើនណាស់ព្រោះអីព្រោះឈានបើគ្មានបញ្ញាទេធ្វើមិនកើតទេតែមានបញ្ញាបានធ្វើកើតកុសលមានសម្បយុទ្ធបានធ្វើបានទៀតបើកុសលមានវិបយុទ្ធក៏ធ្វើមិនកើតតែកុសលមានសម្បយុទ្ធមិនសមមានបញ្ញាបានធ្វើកើតហើយអ្នកដែលគេកើតឆាប់មកពីមានសម្បយុទ្ធហៅទៅចិត្តបញ្ញាគឺបញ្ញាទុកមកពីជាតិមុនស្រាច់បាត់ហើយម្ល៉េះហើយក៏ដាក់ទៅវឹងវឹងវឹងហើយបើអ្នកថ្មីជួនកាលអត់បានទៀតផងគឺថាវណ្ណជាបរិស័យអាចកើតខ្លះជាបរិស័យសម្រាប់ទៅអនាគតជាតិតែបើជាតិនេះយើងធ្វើមិនកើតហើយយើងមិនសាងទៅទៀតរត់ទៅអត់ជាតិក្រោយនៅទៅអត់អញ្ចឹងទៅទៀតអញ្ចឹងបើអត់ឲ្យតែនឹងមានបញ្ញាពីណាមកព្រះពុទ្ធដីកាលោកបានសម្ដែងថាណដ្ឋេឈាននឹងអបញ្ញសៈណដ្ឋេបញ្ញាអឈេយិណោយំហេឈាននញ្ចបញ្ញាចៈសវេនទានសន្តិទេលោកថាឈានមិនមានដល់បុគ្គលដែលគ្មានបញ្ញាបញ្ញាមិនមានដល់បុគ្គលដែលគ្មានឈានឈានមួយបញ្ញាមួយមានក្នុងបុគ្គលណាបុគ្គលនោះឈ្មោះថាស្ថិតនៅក្នុងទីចិត្តបង្កើននៃព្រះនិព្វានចិត្តទៀតថាសរីរៈសង្ឃាដៈរៀនគ្រោងនៃសរីរៈទាំងមួយដែលមានសាច់ពេញលេញស្អាតស្អំរលោងគួរឲ្យចាប់ចិត្តគួររីករាយក្រឡេកឃើញចាប់ចំនៅកណ្ដឹងសំនិស័យអញ្ចឹងនឹងត្រូវចម្រើនហតវខតកម្មអាសពដែលគេកាប់ចិញ្ច្រាំអស់រៀងអស់រូវទៅអស់ភាពអស់សម្បត្តិនៃរាងកាយទៅកឆែបលិចកឆែបកើតអស់ទៅនឹងមួយទៅមួយទៀតអលង្ការៈចនិតៈសោភារិគីបុគ្គលបុគ្គលមានតម្រូវទេទាំងអាចំពោះភាពល្អសរីរៈល្អដែលកើតឡើងពីការតុបតែងគឺថាបើកលេចឃើញគេមើលទៅឃើញត្រូវការគ្រឿងអលង្ការលាបប្រេងលាបម្សៅតុបតែងមាសប្រាក់មើលទៅស្អាតចូលចិត្តមើលទៅឃើញអញ្ចឹងសមអញ្ចឹងកលេចមួយជើងទៅឡើងកលេចមើលទៅរឿងអលង្ការតាមិនចេះតុបតែងខ្លួនគឺមិនចូលចិត្តទេតចេះតុបតែងមើលទៅត្រូវភ្នែកត្មងនឹងត្រូវចម្រើនលោហេតកាំងអាសពដែលឈាមស្រោចចុះមកមួយទៀតអ្នកមត្តៈរាគីបុគ្គលបុគ្គលដែលច្រើនតែមានសេចក្តីដើម្បីទេទាំងអាលប្រកាន់ថាជារបស់ខ្លួនថាតាណាក៏ជារបស់ខ្លួនដែរមិនព្រមដាក់ឲ្យសាធាទូទៅទៅចិត្តទៅទេអញ្ចឹងទៅចម្រើនពលវកាំងពលវកាំងគឺអាសពដែលមានអង្កៅឲ្យឃើញរាងកាយហ្នឹងវាមិនមែនរបស់ខ្លួនទេវាត្រូវទៅកៅវាស៊ីដែរវាសាធារណៈដល់វងដង្កូវនិងវងសត្វដទៃនឹងកម្មដ្ឋាននឹងត្រូវអញ្ចឹងហ្មងមួយទៀតតន្តៈសម្អាតន្តៈសម្បត្តិរិទ្ធិបុគ្គលបុគ្គលដែលទៅទាំងអាចចំពោះសម្បត្តិនៃថ្មិញសម្បត្តិថ្មិញគឺថ្មិញស្មើថ្មិញចិត្តថ្មិញល្អដល់កម្រិតអសុបមានតរៀងឆ្អឹងទៅជួសអត់អរិយអស់ទៅក៏អស់សេចក្តីទៅទាំងអស់ទៅនេះជាសេចក្តីវិសេសនៅក្នុងកម្មដ្ឋាននេះអញ្ចឹងចរិតរាគចរិតនៃបុគ្គលមាន10ក្រុមអញ្ចឹងយើងត្រូវចំណាំណាពាក្យថាចរិតគឺមានរាគីហើយរាគីនឹងបានន័យមកបុគ្គលមានតម្រូវជាប្រក្តីគឺថាភ្នែកកលែកទៅគឺប្រក្តីអញ្ចឹងមកតិចគឺប្រក្តីអញ្ចឹងហើយតែស្អាតដល់ល្អធ្ងន់តាណាទៅតំណឹងទៅកម្មដ្ឋាន10ហ្នឹងសម្រាប់ដាក់លើចរិតបុគ្គលទៅហើយបើសិនជាមិនធ្វើអញ្ចឹងទេក៏មិនងាយសម្រេចធម៌ដែរការកម្មយកនៅអសុបឈាន ដែលទៅនឹងចរិតនាំឲ្យបាននៅឧកហនិមិត្តអញ្ចឹងវាថាឧកហនិមិត្តគឺជានិមិត្តដែលកើតឡើងប្រកបដោយចិត្តបើសិនជាសាកសពនោះមានសភាពយ៉ាងណាគឺខ្លួនឯងឃើញក៏មានសភាពយ៉ាងនោះមិនទៅឃើញចឹងមកបដិភាពកនិមិត្តគឺនិមិត្តប្រៀបនិមិត្តជាចំណែកគឺមានសេចក្តីល្អត្រចះជាងនិមិត្តខាងដើមអញ្ចឹងយើងកម្មដ្ឋាននេះគឺថាមានអានុភាពឲ្យសម្រេចត្រឹមតែបឋមឈានមិនបានឈានអតីទេព្រោះពួតធ្ងន់លើវិតកៈឈានសមាបត្តិនឹងអាចតាំងនៅបានអាស្រ័យនឹងវិតកៈវិចារៈហ្នឹងឯងឥឡូវអាត្មាប្រៀបបន្តិចគឺទូកមួយណាប្រៀបទូកមួយដែលអាចតាំងនៅបានអាស្រ័យនឹងថ្នោលនៅក្នុងស្ទឹងដែលទឹកមិននឹងជាទឹកដែលមានខ្សែទឹកហូរខ្លាំងតែហ៊ានដកថ្នោលគឺត្រូវតែធ្លាក់ចុះខ្ញុំអាស្រ័យនឹងថ្នោលយ៉ាងណាអសតឈាននេះវធម្មឈានដែលមានអង្គ5នេះវិតកវិចារៈបៃតេសុខៈឯកតាអង្គឯកតាដែលផ្សាយទៅជាមួយនឹងបៃតេហើយនឹងសុខអង្គឯកតាដែលអាចតាំងនៅបានអាស្រ័យនឹងវិតកៈកាលណាបើយកគិវចរនោះលះបង់វិតកៈនិងវិចារៈក៏រលត់បាត់ទៅណាมันអាចតាំងនៅបានទេឈាននឹងត្រូវធ្លាក់ចុះអស់មួយរំពេចតែលែងត្រេះរិះលែងពិចារណាចងនៅអសពទុកនិមិត្តទុកហើយគឺត្រូវតែធ្លាក់អស់អញ្ចឹងឈាននេះមានកម្លាំងទន់ណាมันអាចឡើងកាន់ទុរិយឈានតរិយឈានចតតឈានបានទេព្រោះអីព្រោះអាចតាំងនៅអាស្រ័យនឹងអង្គវិតកធម៌នេះភាពឯកតាចិត្តហើយបៃតេដែលកើតឡើងបៃតេនឹងសមនោះដែលកើតឡើងដល់យកគិវចរដែលបានបឋមឈានព្រោះអីព្រោះដោយសារអំណាចនៃចិត្តដែលត្រេកអរដោយគិតឃើញថាសេចក្តីបនិបត្តិនេះនឹងរួចចាក់ទុកផងដោយកិរិយាលះបង់នៅសេចក្តីនៅកម្ដៅនៅនិវរណៈផងនេះអញ្ចឹងយើងមើលណាបុគ្គលឃើញអសពបែរជាមានអង្គបៃតេទៅវិញដោយសារបៃតេដែលកើតឡើងហ្នឹងគឺដោយសារចិត្តដែលវាផុតចាកនៅនិវរណៈក្តៅក្រហាយក្នុងនិវរណៈនេះយើងទៅយើងចង់ផងអញ្ចឹងយើងត្រូវដឹងថាបៃតេហើយនឹងសុខតែផ្សាយជាមួយគ្នាព្រះសម្ដែងថាតថៈបៃតេយថៈបៃតេតថៈសុខំបៃតេមានក្នុងទីណាសុខមានក្នុងទីនោះយថៈសុខំតថៈបៃតេសេចក្តីសុខមានក្នុងទីណាបៃតេមានក្នុងទីនោះនេះយើងចំណាំអញ្ចឹងវាផ្សាយមកនឹងស្មាចង់រៀបរាប់អំពីអង្គបឋមឈាននៃកើតឡើងអញ្ចឹងឯកតាចិត្តអាស្រ័យវិតកៈណាបានកើតឡើងបានតាំងនៅបានតែវិកវិចារៈហើយអង្គបៃតេហើយនឹងសុខៈនេះដែលវាកើតឡើងអាស្រ័យនឹងចិត្តដែលរួចចាកនិរណៈអំពីកម្ដៅនិរណៈនិងភាពរួចចាកដោយនឹងភាពនៃចិត្តដែលកើតឡើងដោយការគិតថាសេចក្តីប្រតិបត្តិនេះនឹងរួចចាកទុកនឹងបឋមជនកើតឡើងអញ្ចឹងធំណាស់វិតកៈវិតកៈតែលែងធ្លាក់ឈានណាអញ្ចឹងបានចូលឈានក្នុងដូចមិនបានណានឹងបើកើតមានកំណត់គិតថាហេតុអីបានជាអត្តបឈាននេះទៅកាន់ឈានទី2ទី3មិនបានត្រូវយកកំណត់នេះប្រើប្រៀបដូចជាអ្នករកស៊ីចាក់សម្រាមអញ្ចឹងយកការទៅចាក់លើកំណោសម្រាមកន្លែងស្អុយប៉ុន្តែកើតសេចក្តីត្រេកអរព្រោះអីព្រោះនឹកឃើញថាអញធ្វើការងារនេះនឹងបានលុយកាក់ចាយណាតែលែងចាក់សម្រាមលែងបានលុយកាក់ចាយអញ្ចឹង វិតកៈនិងចារៈដោយការចាក់សម្រាមចឹងគិតអំពីខ្មោចទៅទៅកើតឡើងដោយគំនិតតែរួចចាក់ដោយសារការប្រតិបត្តិឬទុកដូចជាអ្នកជំងឺចឹងដែលកែរោគរាកចុះក្អួតតែមានទៅទៅកើតឡើងដល់អ្នកជំងឺព្រួយព្រោះបានរស់ស្ងប់ពេលណាវស្រាអន់ចិត្តពោះស្ងប់ទៅវាកើតដីព្រៃអរីករាយឡើងដោយគិតថាខ្លួនឯងនឹងរួចចាក់ទុកដូចគ្នាចឹងអញ្ចឹងការកាន់យកនៅអាសពនេះគឺកម្មដ្ឋាននេះយើងនិយាយទៅរឿងមនុស្សស្លាប់ទេមិញតែនៅមនុស្សរស់ទៀតលោកថាស្លាប់ដោយរស់រស់ដោយស្លាប់កាន់យកដូចគ្នាបុគ្គលក៏ដែលពិចារណាឲ្យឃើញនៅសរីរៈរស់ឥឡូវសូមស្ដាប់ដូចតគ្នាបកតិណាគឺថាបកតិយាតាមធម្មតាសរីរៈយើងម្នាក់ម្នាក់កសាងតបតែងបញ្ឈរឡើងដោយឆ្អឹង300កំណត់ដល់ក្រៃលែងដែលមានដំណ180ក្បាលឆ្អឹងដែលតតគ្នាមានចំនួន180មានសរសៃ900ចងស្រាក់មិនឲ្យរបូតមិនឲ្យដាច់ពីដោយសាច់ដែលមានចំនួន900ដុំគឺថាពីរាងកាយហើយរុំដោយស្បែកដ៏ស្ដើងបាត់ម៉ាំងដោយឆវីគឺពណ៌សម្បុរមានរិនតូចនិងរិនធំដែលហូរដែលជ្រាបចេញនៅទឹកសើមជាប្រកដីដូចជាថាសនៅខ្លាញ់ខាប់រអិលជាប់ហើយសរីរៈនេះជាទីលំនៅជាទីសែសើនៃវោដង្កូវទាំងឡាយដង្កូវ80តកូលតែងទំពាស៊ីស្បែកសាច់សរសៃឆ្អឹងខួរនិងឆ្អឹងរាងកាយនេះជាផ្ទះរបស់ដង្កូវជាកន្លែងដង្កូវប្រសូតជាបង្គន់អាចបន្ទោបងរបស់ដង្កូវជាពេទ្យជារោងពេទ្យសម្រាប់ព្យាបាលនៅអ្នកជំងឺគឺដង្កូវនិងសរីរៈនេះហើយជាអណ្ដូងនៃរោគជាទីលំនៅនៃរោគគ្រប់យ៉ាងរោគណាក៏កើតក្នុងរាងកាយឈឺភ្នែកឈឺត្រចៀកឈឺច្រមុះអណ្ដាតចុកពោះរាកចុកអួតក្តៅខុនបេះដូងរោគសួតស្គមបោសពងឈួតជ្រូកសពសារពើទាំងអស់នឹងជាលំនៅនៃរោគរាងកាយយ៉ាងនេះជាវត្ថុនៃទុក្ខធម៌ទាំងឡាយកើតចាស់ឈឺស្លាប់សេចក្តីសោកសឹកសួរទុក្ខទោមនស្សចង្អៀតចង្អល់ចិត្តក្រៀមក្រំផ្លូវចិត្តមកតែអំពីរាងកាយទាំងមូលនេះឯងមានមុខដំបៅទាំង9តែងហូរចេញរហាមដូចជាបុសចាស់ដែលធ្លាយជាប្រកដីភ្នែកតែបង្ហូរចេញនៅទឹកភ្នែកអាចភ្នែកសពយ៉ាងត្រចៀកតែបង្ហូរមុខដំបៅគឺត្រចៀកតែបង្ហូរនៅទឹកខ្ទុះទឹករបួសគឺអាចត្រចៀកមុខរបួសគឺច្រមុះបង្ហូរចេញរហាមនៅសម្បោរទាំងឡាយនៅខ្ទុះនៅខួរចិត្តមន្ទិលអាហារប្រមាត់ស្លេះនិងឈាមតែងហូរតាមមាត់ជាប្រកដីតាមធម្មតាទ្វាតូចទ្វាធំឯដខាងក្រោមនៅសរីរៈតែបង្ហូរទឹកម៉ូតនិងលាមកគួរខ្ពើងគួរអើមពុនពេករាងកាយទាំងមូលតែងហៀជាប់នៅញើសតែងតាមរិនតូចទាំងរិនធំទាំងឡាយតាមធម្មតានេះសរីរៈនេះគឺថាមានសភាពបែបហ្នឹងជាប្រកដីសូមបីស្បាច់ដែលមិនបានតបតែងមិនបានស្អិតស្អាងរាងកាយដែលឈឺស្ទន់លុបមុខគ្រឿងលាបនិងគ្រឿងអលង្ការផ្សេងផ្សេងតាំងពីកើតមកយ៉ាងណាយ៉ាងនោះក៏មានសភាពស្មើនឹងមនុស្សជនដៀលដែលជាអ្នកក្រលំបាកគ្មានអ្វីតបតែងដូចគ្នាមនុស្សក្នុងលោកពិតមែនតែឈ្មោះស្ដេចសេដ្ឋីកហបតីណាមានអក្រស្រីប្រុស បើសិនជាមិនបានលុបមុខស្អិតស្អាងទុកសក់កញែងកញ្ញាងស្បែកមានក្លិនគឺថាជាវត្ថុមិនស្អាតបដិគោលខ្ពើមល្អើមប៉ិនគ្នាទាំងអស់មិនអាចនៅជាមួយគ្នាបានទេនេះជាសាកសពតែបុរសទាំងឡាយតែងត្រេកអរនឹងស្ត្រីបុស្ត្រីទាំងឡាយតែងត្រេកអរក្នុងបុរសក៏មកតែអំពីអវិជ្ជាដែលមើលឃើញរាងកាយតុបតែងដោយគ្រឿងអលង្ការសម្លៀកបំពាក់តែប៉ុណ្ណោះមានឋានៈប្រហែលនឹងសត្វទេចរនៅក្នុងព្រៃដែលបានឃើញផ្កាកង្សកៈដែលមានផ្កាដូចជាដុំនៃសាច់មានសេចក្តីថាសត្វទេចរនោះកាលណាបើឃើញផ្កាកង្សកៈដែលមិនទាន់ជ្រុះក៏រមែងធ្វើដំណើរស្ទុះទៅថានោះជាដុំសាច់នោះជាដុំសាច់ជាអ្នកមានចិត្តចូលចម្ពាក់យ៉ាងខ្លាំងតែស្ទុះទៅប្របាក់យកនៅផ្កាដែលជ្រុះមកហើយក៏គិតថានេះមិនមែនជាតួដុំសាច់ទេឯនោះនៅចុងឯនោះទេដែលទៅជាដុំសាច់យ៉ាងណាជនទាលទាំងឡាយដែលមានអវិជ្ជាបិទបាំងតែងខ្ពើមរអើមនៅវត្ថុដែលជ្រុះចេញអំពីកាយមានសក់រោមក្រចកធ្មេញអាចភ្នែកទឹកសម្បល់លាមកម៉ោតដែលហូរចេញជ្រុះចេញអំពីរាងកាយនៃមនុស្សនៃសត្វតែងដល់នឹងការខ្ពើមល្អើមចិនឆ្អន់មិនហ៊ានកាន់បើសិនជាដាក់ក្នុងចូលក្នុងទឹកតើត្រូវតែចាក់ចោលចូលក្នុងសម្លទៅរើសចេញដោយសេចក្តីខ្ពើមល្អើមជាទីពន់ពេកថានេះមិនមែនជាវត្ថុគួរឆ្ងាញ់ទេតែទៅឆ្ងាញ់នៅសរីរៈដែលនៅទាំងដល់ដែលមិនទាន់ទោះដូចជាសត្វចចកអញ្ចឹង។